បាទជម្រាបសួរពុកម៉ែបងប្អូនពេលនេះខ្ញុំបាទសូមជូននៅវីដេអូមួយទៀតជូនពុកម៉ែបងប្អូនគឺជាវីដេអូដែលនឹងបរិយាយអំពីផ្ទាំងគំនូរមួយផ្ទាំងនៅក្នុងក្រុងសៀមរាបដែលមានឈ្មោះថាសិល្បៈដើម្បីសន្តិភាពឬក៏ Art for Peace ដែលគូឡើងដោយចិត្តករមានទាំងខ្មែរមានទាំងបរទេសជាច្រើនអ្នកបាទរួមគ្នាដើម្បីកគូផ្ទាំងគំនូរមួយផ្ទាំងនេះដែលមានកម្ពស់5ម៉ែត្រនិងបណ្ដោយ30ម៉ែត្របាទជាផ្ទាំងគំនូរមួយដ៏ធំហើយបានដាក់តាំងនៅក្នុងសួនព្រះអង្គជ័យព្រះអង្គចោមនៅក្នុងក្រុងសៀមរាបនេះបាទហើយជាផ្ទាំងគំនូរមួយដែលទូបានការចាប់អារម្មណ៍ពីមហាជនខ្មែរទូទាំងប្រទេសតែម្ដងបាទគឺបងប្អូនខ្មែរយើងបើអ្នកខេត្តសៀមរាបគឺគាត់តែងតែមកជានិច្ចហើយមកខតរូបមកដាក់ផ្កាដាក់អីចឹងទៅហើយបើសម្រាប់បងប្អូនតាមបណ្ដាខេត្តក៏ដូចជារាជភ្នំពេញហើយតែបានមកដល់ទីនេះគឺអត់ដែរចោលទេតែមកទស្សនាដែរបាទត្រូវបានថតដើម្បីរំលឹកនៅដើម្បីចូលរួមជាការស្មារតីរួបរวมជាតិស្មារតីមួយដឹងគុណដល់វរៈកងទ័ពយើងចែករំលែកគ្នាយើងពីភាពឈឺចាប់របស់យើងដែលទទួលបានពីការឈ្លានពានរបស់ពួកអាចារ្យសៀមបាទអញ្ចឹងនេះគឺជាទឹកតាងនេះគឺជាផោះគឺជាស្លាកស្នាមឈឺចាប់មួយដែលខ្មែរយើងនឹងមិនអាចបំភ្លេចបានជារៀងរហូតបាទចំពោះការឈ្លានពានរបស់ជាតិសាសន៍ដ៏ថោកទាបមួយនេះបាទពីសំណាក់ជាតិសាសន៍ដ៏ថោកទាបមួយនេះបាទចឹងយើងមើលទឹកដៃគឺបានបង្ហាញនៅអត្តរសទាំងអត្តន័យឈឺចាប់បង្ហាញពីការដែលឈឺចាប់របស់បងប្អូនជាបរិវត្តខ្មែរយើងបងវរៈកងទ័ពការបំផ្លិចបំផ្លាញប្រាង្គប្រាសាទរបស់យើងដោយការទម្លាក់គ្រាប់បែកទៅគ្រាប់ប្លង់របស់ពួកវាបាទស្ត្រីដែលកំពុងតែមានទារកបាទទៅរកភាពភ័យខ្លាចបាទក្មេងៗដែលកំពុងតែរៀនសូត្រក៏ត្រូវរត់ចេញពីសាលាបាទរត់គេចក្របផ្លោងមិនដឹងជាពលឹងមកគ្នានឹងហោះទៅដល់ណាលោកឲ្យភ័យមិនស្ទើរទេលោកអើយតែត្រូវជួបរឿងបែបនេះបាទក្មេងៗរត់ចេញពីសាលារៀនបាទរត់រកកន្លែងសុវត្ថិភាពសាទព្រះវិហារក្មេងស្រីបាទសុំសុភ័ក្រសុំការបាទអូយើងមានរឿងក្រៅច្រើនណាស់នៅក្នុងនេះបាទបងវរៈកងទ័ពយើងបាទត្រូវរបួសយើងជួយគ្នាបាទផ្សែងចេញពីសមរភូមិមករកទីនេះបាទសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុន សែននិងសម្ដេចបវរដីបាទសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបាទនាយករដ្ឋមន្ត្រីបាទអគ្គមគ្គុទ្ទេសក៍មេទ័ពខ្មែរដ៏ឆ្នើមដែលគ្រប់គ្រងស្ថានភាពទល់នឹងអាចារ្យសៀមទាវទឹកពេជ្រច័ន្ទមនីបាទជឿចាប់អារម្មណ៍កន្លែងនេះមួយគឺមានន័យថាគូយន្តនេះបាទជាទូទៅបាទក្នុងនាមជាប្រសង់ទោះបីដល់ស្ថានភាពបែបនេះគឺមិនអាចប្រកាន់ខ្លួនតាមមិនអាចបើកបរបានអីទេគឺត្រូវតែបើកហើយដើម្បីជម្លៀសដើម្បីសុវត្ថិភាពប្រសង់ផ្សេងទៀតក៏ដូចជាបរិវត្តដែរអញ្ចឹងអត់ត្រូវប្រកាន់រឿងខុសវិន័យឬមិនខុសវិន័យអីទេពេលនេះសំខាន់គាត់គឺរួមគ្នាដើម្បីជាតិយើងបាទត្រូវបើកហើយគឺបើកហើយបើមានតែបើកឡានបើកម៉ូតូទៀតបាទប្រសង់ក៏ដល់ក៏ទៅនេះដែរដើម្បីជាតិយើងបាទយើងអត្ថន័យច្រើនណាស់ខ្ញុំរៀបរាប់អត់អស់ទេពុកម៉ែបងប្អូនក្នុងវីដេអូមួយនេះបាទខ្ញុំលើកបានតិចថាតើពីបងដាក់ជាប់នៅអត្ថន័យអីខ្លះអញ្ចឹងមានច្រើនទៀតបាទតែការបកស្រាយរបស់ខ្ញុំគឺបានតិចទេបាទតិចតួចទេយើងមិនបានបកស្រាយខ្វះក្បាយអស់និយាយរួមបកស្រាយមិនអស់ទេបាទមិនអស់ទេច្រើនណាស់អត្ថន័យនេះគឺ100លានអត្ថន័យបានបង្ហាញនៅក្នុងផ្ទាំងគំនូរមួយផ្ទាំងនេះបាទដែលឡើយនេះវាគឺជាកម្រងរូបភាពអនុស្សាវរីយ៍នៃក្រុមការងារគូគំនូរ Art for Peace
សិល្បៈដើម្បីសន្តិភាពនេះបាទទាំងគំនូថ្ងៃទី1នឹងគឺជួបជុំគ្នាដើម្បីនិយាយពីការងារមកមើលទីតាំងជួបគ្នាបាទជួបជាមួយនឹងអាដាមប្រាក់សុភ័ណ្ឌអាបាននៅគណៈអភិបាលខេត្តសៀមរាបជួបជុំក្រុមការងារទាំងអស់បច្ចេកនឹងទៅធ្វើយ៉ាងម៉េចថ្ងៃទី3រៀបចំចេញក្រុងឆ្អឹងបាទតម្លើងទាំងគណៈផ្សរបាទយប់បាទថ្ងៃទី4ចាប់ដើមក្រុងពលាបាទចាប់ដើមការងារបាទក្រុងពលាថ្ងៃបន្តទៀតក៏រៀបចំចាប់ដើមគូហើយបាទចាប់ដើមគូទាំងថ្ងៃទាំងយប់បាទរហូតបានសម្រេចមកនេះបាទកម្រងរូបភាពថ្ងៃទី6បាទអារម្មណ៍នេះក៏លោកបានអញ្ជើញមកបានថតរូបជាមួយក្រុមការងារទាំងអស់បាទកំពុងតែគូនឹងបាទក្រុមការងារទាំងអស់ហើយនេះគឺជាកម្រងសកម្មភាពបាទក្នុងការគូរបស់យើងទាំងមូលបាទបងចិត្តកោយើងច្រើនរូបច្រើនអ្នកណាស់បាទមកតាមបណ្ដាខេត្តផ្សេងរួចនេះភ្នំពេញខេត្តសៀមរាបរួមគ្នាដើម្បីគូនៅទាំងគំនូទាំងនេះបាទគឺជាបង្ហាញពីកិច្ចសាមគ្គីភាពគ្នាដ៏ខ្លាំងក្លារបស់មហាជនខ្មែរយើងស្មារតីស្រឡាញ់ជាតិស្រឡាញ់ទឹកដីរបស់យើងអញ្ចឹងម្នាក់គឺជាកោសិកានៅក្នុងសង្គមម្នាក់គឺត្រូវតែបង្ហាញនៅអ្វីមួយដែលចូលរួមចំណែកដើម្បីជាវិញជាធ្លុងមួយដ៏រឹងមាំដើម្បីរួមគ្នាការពារទឹកដីរបស់យើងបាទសម្រាប់ក្រុមរតនមនីពិតសាមអង្គមុនមកដែរចឹងបាទទាំងគំនូទាំងនេះគឺបង្កប់នៅអត្តន័យរាប់លានអត្តន័យទៅខ្ញុំជម្រាបចឹងហើយនេះគឺជាការបណ្ដុះនៅស្មារតីឆន្ទៈខ្មែរស្រឡាញ់ខ្មែរជួយខ្មែររួមសាមគ្គីគ្នាដើម្បីការពារទឹកដីរបស់យើងឲ្យនៅគង់វង្សបាទចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេម៉ែបងប្អូនបាទអរគុណច្រើនដែលបានចំណាយពេលវេលាមើលវីដេអូរបស់ខ្ញុំហើយចាំជួបខ្ញុំបាទនៅក្នុងវីដេអូក្រោយទៀតបាទអរគុណច្រើនជម្រាបលា